ដែលអនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនដែលចេះអួនតែអ្នកនាងពេជ្រសុភាហ៊ានទិញកាបូបដៃតម្លៃ 3,000 ដុល្លារប៉ុណ្ណោះប៉ុន្តែការអះអាងបែបនេះមិនសូវមានគេជឿជាក់នោះទេព្រោះតែសុភាជិះរៀងតាមខេត្តមួយកម្មវិធីស៊ីថ្លៃ3,000ដុល្លាររឿងអីបានជាមិនហ៊ានទិញខោអាវម៉ាក់ថ្លៃៗពាក់ដូចគេនោះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលថ្មីៗនេះអំឡុងពេលដែលពេជ្រសុភាទៅសម្ពោធផលិតផលមួយនៅហាងធូផេន នាងបានយកកាបូបដៃតូចមួយដែលមានពោះផ្ទៃមេស្រាលហើយជំនួយការនាងប្រាប់អ្នកយកពរមានយើងថាកាបូបសុភាកំពុងកាន់នោះមានតម្លៃរហូតដល់ទៅ6,000ដុល្លារឯណោះអ្នកយកពរមានបានព្យាយាមសួរពេជ្រសុភារឿងហ៊ានទិញកាបូបដៃមួយថ្លៃ6,000ដុល្លារស្មើនឹងនាងជិះរៀងរំពីកម្មវិធីនោះតែនាងមិនប្រាប់ពីតម្លៃនោះទេដោយបែរជាថាអ្នកកាសែតតាមដានដោយខ្លួនឯងចុះ នាងថាសួររឿងត្រៀមចាញ់បတ်ចម្រៀងអីត្រៀមនាំផលិតផលអ្វីមកពីកូរ៉េមិនសួរបែរជាសួររឿងតម្លៃកាបូបទៅវិញអញ្ចឹងនាងមិនប្រាប់ទុកឲ្យឆ្ងល់ថ្មីត្បិតតែពេជ្រសុភាធ្លាប់តាំងចិត្តថាមិនចំណាយលុយទៅលើសម្លៀកបំពាក់ថ្លៃៗទេដោយអំឡុងនាងជិះលុយស៊ីអស់អីច3,000នាងថាតលតែជិះដាំខ្ទឹមតែពេលឆ្នាំចុងក្រោយនេះគេឃើញនាងមានការ ប្តូរជំហរច្រើនទៅតាមពេលវេលាដូចជាពេលនេះនាងជិះរថយន្តពីរគ្រឿងឆ្លាស់គ្នាដែលមានតម្លៃ7,000,000 ដុល្លារគឺម៉ាក់ផ្វាច់និងរ៉េងរូវើក្រៅពីលេងឡានថ្លៃៗនេះសូភាក៏ត្រូវបានគេដឹងថានាងក៏ជាតារាដែលស្រឡាញ់និងចូលចិត្តពាក់នាឡិកាដៃបំផុតពិសេសគឺម៉ាក់រ៉ូលិចមួយគ្រឿងដែលមានតម្លៃដល់ទៅជាង20,000ដុល្លារ ប៉ុន្តែរឿងស្នេហាជាមួយប្រុសក្មេងឈឹមសក្តាវិញសុភានៅតែថាគ្មានគម្រោងដឹកដៃគ្នាចូលរោងការឆាប់ឆាប់ឡើយចាពេជ្រសុភាជាតារាដែលមិនសូវអួតអំពីទ្រព្យសម្បត្តិរបស់ខ្លួននោះទេប៉ុន្តែបើដឹងអំពីរបស់ប្រើប្រាស់របស់នាងវិញគឺសុទ្ធតែថ្លៃថ្លៃមិនធម្មតាកាបូបដែលអ្នកនាងកាន់នេះតម្លៃរហូតដល់6,000ដុល្លារដែលជាតម្លៃថ្លៃនឹកស្មានមិនដល់ ដែលអ្នកនាងតែងតែអះអាងថាມັນចំណាយលុយលើសម្ភារៈប្រែប្រែថ្លៃថ្លៃនោះទេប៉ុន្តែម្ដងនេះចាប់ដើមហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា